ទស្សនិកជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្រទេសទូគីដែលជាសមាជិករបស់អង្គការ NATO បានសម្រេចចិត្តលុបចោលនូវការវេតូរបស់ខ្លួនហើយដែលនេះគឺជាការបើកផ្លូវឲ្យប្រទេសហ្វាំងឡង់និងស៊ុយអែតឆ្ពោះទៅរកសមាជិកភាពរបស់ NATO បន្ទាប់ពីប្រទេសទាំង3នេះបានយល់ព្រមការពារសន្តិសុខឲ្យគ្នាទៅវិញទៅមកប្រទេសទូគីដែលជាសមាជិកអង្គការ NATO បានសម្រេចចិត្តលុបចោលការវេតូរបស់ខ្លួនហើយនៅថ្ងៃអង្គារសប្តាហ៍នេះដែលនេះជាការបើកផ្លូវឲ្យប្រទេសហ្វាំងឡង់និងស៊ុយអែតឆ្ពោះទៅរកសមាជិកភាពបកសម្ព័ន្ធយោធាលោកខាងលិចមួយនេះបន្ទាប់ពីប្រទេសទាំង3យល់ព្រមការពារសន្តិសុខគ្នាទៅវិញទៅមកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី29ខែមិថុនាឆ្នាំ2022ការសម្រេចចិត្តលុបចោលការវេតូខាងលើរបស់ទូគីធ្វើឡើងក្រោយជំនួបចាយពេលជាង4ម៉ោងនៅមុនកិច្ចប្រជុំកំពូល NATO ក្នុងទីក្រុងម៉ាឌ្រីដប្រទេសអេស្ប៉ាញត្រូវបានចាប់ផ្ដើមនៅថ្ងៃអង្គារសប្តាហ៍នេះម៉ោងនៅទីក្រុងម៉ាឌ្រីដម្យ៉ាងវិញទៀតតាមការសម្រេចចិត្តនេះដែរហ្វាំងឡង់និងស៊ុយអែតអាចចាប់ផ្ដើមដំណើរការសមចូលជាសមាជិក NATO ដោយបើតាមប្រធានាធិបតីហ្វាំងឡង់លោកនីនីស្តូដំណាក់កាលសម្រាប់ហ្វាំងឡង់និងស៊ុយអែតចូល NATO នឹងត្រូវបានឯកភាពគ្នានៅក្នុងរយៈពេល2ថ្ងៃខាងមុខលោកនីនីស្តូបានបញ្ជាក់បន្ថែមយ៉ាងដូចនេះថារដ្ឋមន្ត្រីការបរទេសរបស់យើងបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់ត្រីភាគី1ដែលក្នុងនោះទូគីនឹងគ្រប់គ្រងការអញ្ជើញហ្វាំងឡង់និងស៊ុយអែតចូលជាសមាជិក NATO គូបញ្ជាក់ថាប្រធានាធិបតីអាមេរិកលោក Joe Biden ក៏បានសាទរចំពោះកិច្ចព្រមព្រៀងខាងលើផងដែរជាមួយការសង្កត់ធ្ងន់ថានេះគឺជាការបោះជំហានមួយដ៏សំខាន់របស់ហ្វាំងឡង់និងស៊ុយអែតក្នុងការសមចូលជាសមាជិក NATO ដែលនឹងជួយពង្រឹងបន្ថែមទៀតនៅសន្តិសុខសមូហភាពរុស្ស៊ីកន្លងមកធ្លាប់បាននិយាយថារឿងហ្វាំងឡង់និងស៊ុយអែតចូល NATO វាមិនមែនជាបញ្ហាចោទទេតែមូស្គូនឹងចាត់វិធានការឆ្លើយតបភ្លាមៗបើ NATO ដាក់ពង្រាយកងទ័ពឬសហភាពវុធនៅលើទឹកដីប្រទេសទាំងពីរ